សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយនេះជាវីដេអូលើកទី2របស់នាងខ្ញុំប្រធានបទថ្ងៃនេះនៅពេលដែលកូនរបស់លោកអ្នកកើតជំងឺផ្ដាសាយហៀសបោព្យាបាលមិនបានទៀងទាត់តើថ្ងៃក្រោយនឹងមានផលវិបាកអ្វីចំពោះកូនរបស់លោកអ្នកដោយសារនៅប្រទេសកូរ៉េវាមានរដូវកាល4រដូវមានរដូវផ្ការីករដូវស្លឹកឈើជ្រុះរដូវធ្លាក់ព្រិលនិងរដូវក្តៅអញ្ចឹងក្មេងៗនៅប្រទេសកូរ៉េឧស្សាហ៍ឈឺផ្ដាសាយវាមានច្រើនប្រភេទដូចជាផ្ដាសាយដូចថាធ្លាក់សបោហ្នឹងគេហៅខូខាំគីមកខាំគីផ្ដាសាយតាមកំពង់កហ្នឹងធ្វើឲ្យឈឺកំពង់កមកខាំគីហ្នឹងវាឈឺកំពង់កហើយកដាស់ហើយខូខាំគីនេះវាហៀសបោហើយវាផ្ដាសាយអញ្ចឹងនៅពេលផ្លាស់ប្ដូរអាកាសធាតុម្ដងធ្វើឲ្យពួកគាត់រសាឈឺជាញឹកញាប់ខ្ញុំដល់ពេលអញ្ចឹងខ្ញុំឧស្សាហ៍ទៅពេទ្យអញ្ចឹងទៅហើយមករយៈនេះគឺកូនខ្ញុំគាត់ឈឺប្រហែលជាខ្ទង់មួយខែជាងហើយញ៉ាំថ្នាំអត់ត្រូវទេដោយសារអីខ្ញុំអត់បានយកគាត់ទៅពេទ្យឲ្យទៀងទាត់ខ្ញុំផឹកថ្នាំពេទ្យឲ្យ3ថ្ងៃមកអញ្ចឹងវាមើលទៅដូចរៀងស្រួលខ្ញុំក៏ផ្អាកទៅព្រោះគិតថាផឹកថ្នាំច្រើនញ៉ាំថ្នាំច្រើនវាអត់ធ្វើឲ្យសុខភាពល្អទេប្រហែលជាគាត់ជាប៉ុន្តែញ៉ាំថ្នាំអស់3ថ្ងៃអញ្ចឹងមើលសបោគាត់ទៅដូចរៀងថ្លាហើយដល់ពេលហើយអត់ជាវាឡើងទៅជាសបោដូចជាពណ៌លឿងវិញទៀតអញ្ចឹងត្រឡប់ទៅពេទ្យម្ដងទៀតញ៉ាំចុះញ៉ាំឡើងអត់ជាទេដល់នេះវារៀងធ្ងន់ណាញ៉ាំរហូតបានជាខ្ទង់2អាទិត្យមើលទៅគាត់រៀងជាប្រហែលជាព្រោះអត់ឃើញជាសបោវាធ្លាក់ទឹកសបោតែបន្តិចមកខ្ញុំហ្នឹងជាអញ្ចឹងម្ដងនឹងផ្ដាច់ថ្នាំដល់ពេលខ្ញុំផ្ដាច់ថ្នាំទៅស្រាប់តែប្រហែលថ្ងៃក្រោយមកគាត់គេងពេលយប់ប្រហែលជាខ្ទង់ម៉ោង11 12ពេលនោះគាត់គេងទៅស្រាប់តែគាត់គេងសាប់សល់អញ្ចឹងគាត់ភ្ញាក់ឡើងម៉ាក់កូនឈឺកាជាហើយទៅខ្ញុំថាកូនឯងមានប៉ះអីអត់ដល់ពេលហើយគាត់ថាអត់មានប៉ះអីទេមកឈឺនៅក្នុងកាជាអញ្ចឹងដល់ពេលហើយអញ្ចឹងទៅខ្ញុំចេះតែលួងគាត់ទៅណាដាក់ឲ្យគាត់គេងទៅដល់ពេលហើយថ្ងៃស្អែកក៏បានទៅពេទ្យគាត់ពិនិត្យទៅគាត់ថាកូនយើងហ្នឹងគេហៅថាយំជើងលាកកាជាអញ្ចឹងគាត់នឹងឲ្យថ្នាំលើកគេឲ្យថ្នាំសាំងអេនជេភាសាកូរ៉េគឺថ្នាំហ្នឹងហ្នឹងហើយទឹកវាសដល់ពេលញ៉ាំទៅហ្នឹងហើយឲ្យគាត់ញ៉ាំប្រហែលជា3ថ្ងៃបើសិនជាគាត់មិនបាត់ទេគឺទៅដល់គេនឹងផ្លាស់ថ្នាំឲ្យទៀតប៉ុន្តែពេលគាត់ឲ្យជាយោបល់ថាបើសិនជាកូនព្យាបាលគឺត្រូវព្យាបាលជាផ្ដាសាយហៀសបោព្យាបាលជាបើសិនជាព្យាបាលមើលទៅគាត់ជីហើយយើងអត់បានទៅពេទ្យបណ្ឌិតឲ្យបានទៀងទាត់ទៀតអញ្ចឹងវាคล้ายទៅជាអញ្ចឹងហ្នឹងហើយម្ដងទៀតហើយគាត់ប្រាប់ថាថ្នាំសាំងអេនជេហ្នឹងអាថ្នាំដែលយើងញ៉ាំកុំឲ្យវាហៀសបោហ្នឹងគឺថ្នាំហ្នឹងវាអត់ល្អទេញ៉ាំច្រើនទៅវាធ្វើឲ្យកូនយើងហ្នឹងថ្ងៃក្រោយទៅញ៉ាំថ្នាំផ្សេងអត់ត្រូវហើយថ្នាំហ្នឹងគឺគេសម្រាប់បាញ់នៅលើដំណាំដូចជាយើងដាំស្ពៃដាំអីដាំដំណាំផ្សេងដាំទៅកុំឲ្យដូចថាកុំឲ្យវាមានជំងឺផ្សេងមានសត្វល្អិតអីចឹងហើយចំណែកគេចិញ្ចឹមសត្វក៏គេប្រើថ្នាំហ្នឹងដែរអញ្ចឹងគេមនុស្សក៏ប្រើដែរប៉ុន្តែគេមានការបែងចែកខុសៗគ្នាអញ្ចឹងញ៉ាំថ្នាំហ្នឹងវាអត់ល្អទេប៉ុន្តែបើយើងមិនញ៉ាំក៏វាមិនអាចជាជំងឺហ្នឹងដែរហើយយើងមើលឲ្យវាជាប់ណាបញ្ហាធ្ងន់នៅថ្ងៃក្រោយនឹងឲ្យកូនយើងមានបញ្ហាអ្វីខ្លះទី1ពេលដែលយើងព្យាបាលជំងឺផ្ដាសាយឲ្យมันបានជាមិនដូចថាมันបានឲ្យជាឲ្យសះស្បើយយើងមើលទៅប្រហែលជាគាត់ជាតែយើងអត់បានទៅពិនិត្យទៀតកូនយើងគាត់ឈឺឡើងវិញអញ្ចឹងហើយវាធ្វើឲ្យទឹកវាคล้ายទៅជាទឹកដក់នៅក្នុងកាជាហើយទៅថ្ងៃក្រោយទៅវាធ្វើឲ្យដូចថាយូរទៅវាឈឺកាជាយូរទៅវាคล้ายជាខ្ទុះនៅបើនៅក្នុងកាជាអាហ្នឹងគឺធ្វើឲ្យយើងคล้ายទៅជាមនុស្សថ្លង់បានដែរកូនបតតាយើងហើយហ្នឹងហើយអាការៈដែលគាត់
ឈឺហ្នឹងគឺគាត់ក្មេងៗទូទៅគាត់សារពេលដែលគាត់លំមាស់យ៉ាងឈឺក្នុងកាជាគាត់អាចយកដៃទៅស្ទាបនៅក្នុងកាជាហ្នឹងដែរហើយនឹងឈឺដេកអត់សូវលក់ព្រុសព្រះឈឺនៅក្នុងកាជាហ្នឹងដែរហ្នឹងជាអាការៈដែលពួកគាត់ឈឺហើយមួយទៀតនៅពេលដែលអានេះវិធីព្យាបាលដូចថាពេលគាត់គេងយប់ទៅគាត់ឈឺកាជាអញ្ចឹងពេលគាត់ប្រាប់ខ្ញុំថាឲ្យយើងយកទឹកក្តៅហ្នឹងទឹកក្តៅអូនហ្នឹងយកមកស្អមកន្លែងហ្នឹងហើយឬក៏យកគេហៅស្អីគេនោះខ្ទឹមយកមកដាក់ក្នុងកាជាគាត់ហ្នឹងហើយស្អមឲ្យគាត់គេងតែហ្នឹងវិធីបន្ធូរសារក្នុងការជឿចាប់ដើម្បីគាត់គេងលក់សម្រាប់ពេលព្រឹកឡើងយើងយកគាត់ទៅពេទ្យអញ្ចឹងណាហើយព្យាបាលឲ្យជាដាច់ហើយអ្វីដែលសំខាន់នោះគឺពេលដែលយើងញើសសបោកុំញើច្រមុះទាំងពីរហ្នឹងណាអត់បានទេព្រោះពេលដែលយើងញើសសបោច្រមុះទាំងពីរច្រមុះនិងកាជារបស់យើងហ្នឹងវាជាប់គ្នាដល់អញ្ចឹងវាធ្វើឲ្យឈឺទៅដល់កាជាដែរហឹងកាជាឬក៏ឈឺកាជាហើមអញ្ចឹងណាពេលយើងញើសសបោឲ្យគាត់គឺយើងយកដៃបិទចំហៀងឲ្យគាត់អញ្ចឹងបិទមួយចំហៀងញើសមួយចំហៀងបិទមួយចំហៀងញើសមួយចំហៀងកុំឲ្យគាត់ឈឺទៅកាជាហឹងកាជាឬក៏ហើមកាជាអីចឹងហើយមិនមែនថាពេលដែលគាត់ផ្ដាសាយទើបយើងការពារទេពេលដែលមួយថ្ងៃគឺត្រូវឲ្យគាត់អាសាលាងដៃនឹងសាប៊ូឲ្យដៃគាត់លេងកុំឲ្យអាសាគាត់យកទៅលាបដូចថាលូកមាត់ច្រមុះភ្នែកអីចឹងវាធ្វើឲ្យបាក់តេរីហ្នឹងវាចូលទៅក្នុងខ្លួនធ្វើឲ្យគាត់មានអាការៈជំងឺផ្ដាសាយនឹងដែរចាជាធានបទនេះបើសិនជាមានចម្ងល់អីអាចទៅ share comment នៅខាងក្រោមបានចាបើគិតថាវីដេអូនឹងល្អជួយចុច like ឲ្យផងចាជំរាបលាជួបគ្នានៅវីដេអូក្រោយៗទៀតនាងខ្ញុំនឹងខំប្រឹងរកព័ត៌មានល្អចែករំលែកទៅបងប្អូនព្រោះដោយសារតែយើងមានកូនតូចពេលដែលគាត់ឈឺអត់ដឹងថាធ្វើយ៉ាងម៉េចទេប៉ុន្តែបើសិនជាយើងមានយោបល់ពីអ្នកផ្សេងយើងអាចយកទៅពិចារណាបទទាល្អយើងអាចអនុវត្តតាមបើសិនជាមិនល្អទេយើងអាចបោះចោលបានណាចាជំរាបលាជួបគ្នានៅវីដេអូក្រោយខ្ញុំសន្យាថានឹងបង្កើតវីដេអូក្រោយៗទៀតដើម្បីបុត្រធីតារបស់យើងមានសុខភាពល្អចាជំរាបលាបាយបាយ